សូមជម្រាបសួរទៅកាន់បងប្អូនអរគ្នាបាទថ្ងៃនេះពិសេសដែរមានការបើកជាមួយនឹងប្រអប់ទូរស័ព្ទវេទូបាទ M8s បាទដែលមានតម្លៃ$180បាទគឺមួយទឹកឯណាបងប្អូនអរគ្នាព្រោះអីនៅខ្មែរយើងគឺពិបាករកបាទអញ្ចឹងធ្វើការកំងពីតាមហាងអញ្ចឹងអត់មានណាឥឡូវខ្ញុំធ្វើការបើកបង្ហាញបដ ாய் តតែម្ដងណាបាទអូខេអញ្ចឹងនៅក្នុងនេះគឺមានសភៅណែនាំបាទបងប្អូនអរគ្នាណាពេលយើងបើកប្រអប់មកបាទរូបជាមួយនឹងដូរ៉េម៉ុនបដ ாய் បាទលយនេះតាបងប្អូនអរគ្នាស្អាតបាទនេះសភៅណែនាំទេគឺសល់មកពីគេដែរបាទព្រោះទិញមួយទឹកពេលខ្លះក៏មិនមានជាមួយនឹងប្រអប់ដែរប៉ុន្តែនៅនេះគេមានប្រអប់ឲ្យអញ្ចឹងណាហើយស្រោមវាក៏ចាស់ដែរណានេះជាមួយនឹងម៉ាស៊ីនបាទស្អាតមែនទែនបងប្អូនអរគ្នាពណ៌ទឹកមាសទៀតណាបាទចឹងធ្វើការបើកម៉ាស៊ីនសិនទៅបាទតិចទៀតខ្ញុំនឹងបង្ហាញពីការ set up ជាមួយនឹងម៉ាស៊ីនវាណាបាទព្រោះនេះគឺទូរស័ព្ទចិនណាបាទបងប្អូនអរគ្នាប៉ុន្តែដោយសារអីវាជាមួយនឹងការ live វាស្រូបជាមួយនឹងរូបភាពច្បាស់ល្អណាវាស្រូបកម្លាំងសេវាខ្លាំងបាទនៅក្នុងនេះគឺមាននិយាយរួមគឺប្រអប់អស់នេះគឺគេដកគ្រឿងក្រៅចេញអស់ហើយអញ្ចឹងណាប៉ុន្តែនេះក្នុងនេះគឺមានតែលក់គាត់ឲ្យព្រីជាមួយនឹងដូចមួយហើយដូចច្រាប់តំណដាក់កាស3មីលីម៉ែត្រហើយនឹង power bank មួយណាឥឡូវដាក់នៅនេះសិនមើលនៅក្នុងនឹងទៀតបាទខ្សែ USB បាទខ្សែ USB និយាយរួមដុំសារហើយនឹងខ្សែនេះគឺគាត់ឲ្យពីខាងក្រៅមិនមែនបោះស៊ីនវាទេអញ្ចឹងណាបាទបងប្អូនអរគ្នាបាទប្រអប់អីទាំងនេះគឺលក្ខណៈមួយម្ចាស់ដើមមុនគេដកអស់ហើយអញ្ចឹងណាព្រោះធម្មតានេះបើសិនជាថ្មីអានឹងមិនវាមានមកកូផ្លេអញ្ចឹងប៉ុន្តែនេះមកប្រអប់វាគឺសល់ពីគេមកណាមើលបាទមើលម៉ាស៊ីនវិញបងប្អូនអរគ្នាស្អាតមែនទែនបាទឥឡូវបាទខ្ញុំនឹងបង្ហាញពីការ set up ណាអញ្ចឹងពេលបើកមកគឺវាចេញមកអញ្ចឹងតតែម្ដងអញ្ចឹងយើងជ្រើសរើសបាទ United Kingdom អញ្ចឹងទៅហើយ Andriod ទៅតាមនឹងទៅណាបងប្អូនអរគ្នាបាទគឺចុចតាមនឹងទៅជាមួយនឹងការ set up អញ្ចឹងណាហើយវាមានឲ្យរើស ping រើសអីអញ្ចឹងទៅអានេះប៉ុន្តែមិនបាច់ដាក់ script វាចោលសិនអញ្ចឹងណាបាទអញ្ចឹងយើងមិនជាមួយដាក់ជាមួយនឹង password អីទេអញ្ចឹង skip ចោលសិនផ្ទាល់តែម្ដងភ្ជាប់ជាមួយនឹង Wi-Fi ឲ្យហើយទៅ Helio វាឲ្យជាមួយនឹងការ update បាទជាមួយ Helio វាឲ្យជាមួយនឹងការ update អញ្ចឹងណាបាទបងប្អូនអរគ្នាបាទអញ្ចឹងដាក់ជាមួយនឹង password Wi-Fi សិនទៅបាទព្រោះធម្មតាបើសិនជាទូរស័ព្ទស៊េរីថ្មីពេលដែលយើងធ្វើការបើកប្រអប់វាឲ្យយើងដាក់ password Wi-Fi អញ្ចឹងទៅវាឲ្យជាមួយនឹងការ update ម៉ាស៊ីនអញ្ចឹងណាបាទចុច next ទៀតបាទនេះវាមានជាមួយនឹងការ sign in ជាមួយនឹង account របស់ Meitu បាទអូខេអញ្ចឹងបាទដំណើរការចូលផ្ទាល់តែម្ដងបាទរួចរាល់អូខេនេះលក្ខណៈមួយគឺ icon នៃវាគឺស្អាតមែនតើបាទបងប្អូនអរគ្នាបើយ៉ាងដែរព្រោះនេះខ្ញុំធ្វើការបង្ហាញនេះដោយសារបងប្អូនខ្លះគាត់អត់ស្គាល់ណាបាទអញ្ចឹងយើងចូលទៅមើលជាមួយនឹង spec នៅក្នុងម៉ាស៊ីនរបស់វាសិនណាបងប្អូនអរគ្នានេះអញ្ចឹងដំណើរការដោយនិយាយរួមMeitu OS4 ណាបាទបងប្អូនអរគ្នាណាបាទអញ្ចឹងនេះចូលមើល spec វាខ្លះបាទនេះដូចជាដំណើរការដល់ Android 7.1 ហើយRAM 4G memory 128G បាទនៅក្នុងម៉ាស៊ីនណាបាទបងប្អូនអរគ្នាបាទ spec ប៉ុណ្ណឹងហើយឥឡូវជាមួយនឹងការលក្ខណៈមួយយើងបង្ហាញជាមួយនឹងកាមេរ៉ាអូខេបាទដោយសារកាមេរ៉ាវាlive ពេលដែល live ទៅវាស្រូបជាមួយនឹងសេវាបានច្បាស់ដោយឲ្យវាដូចជាមួយទូរស័ព្ទផ្សេងអញ្ចឹងបាទខ្ញុំធ្វើការទិញមកអញ្ចឹងណាបាទនេះកាមេរ៉ាក្រោយវាបាទហើយកាមេរ៉ាមុខវាគឺធំល្អមែនតើណាបាទហើយសម្រាប់ការស្រូបសេវាគឺវាស្រូបបានច្បាស់ពេលយើង live បាទអូខេនេះបងប្អូនមើលរូបរាងវាទាំងអស់គ្នាបាទស្អាតមែនតើបាទអូខេបាទមួយយ៉ាងដែរបាទអញ្ចឹងអ្នកដែលស្រីណាវាមានដាក់ Hello Kitty អីនៅនឹងទៀតនេះស្អាតមែនតើអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនអរគុណដែលបានចូលមើលបាទជួយចុច like subscribe ចុចរូបកណ្ដឹងផងណាអរគុណច្រើនបាយបាយ